ពីចរិតមនុស្សតាមរយៈសកម្មភាពការងាររបស់ពួកគេតាមរយៈចិត្តវិទ្យានៃការសង្កេតយើងអាចមើលឃើញយ៉ាងច្បាស់នៅកម្រិតនៃទំនួលខុសត្រូវភាពស្មោះត្រង់និងរបៀបនៃការគិតតាមរយៈរបៀបដែលបុគ្គលម្នាក់ចាត់ចែងកិច្ចការតូចធំដែលមិនចាំបាច់ប្រើពាក្យសម្ដីអធិប្បាយឡើយគ្រប់អេរិយាបថដែលស្ដែងចេញមកក្រៅមិនថាជាការរៀបចំតុធ្វើការគ្រប់ពេលវេលាឬរបៀបដោះស្រាយបញ្ហាសុទ្ធតែជាសញ្ញាណដែលផុសចេញពីទម្លាប់និងផ្នត់គំនិតដែលចាក់គ្រឹះយ៉ាងមាំនៅក្នុងអនុសម្បញ្ញញ្ញៈរបស់មនុស្សការយល់ដឹងអំពីចំណុចទាំងនេះវាមិនត្រឹមតែជួយឲ្យយើងវិតម្លៃដៃគូសហការបានត្រឹមត្រូវប៉ុណ្ណោះទេតែវាក៏ជាមេរៀនដាស់តឿនខ្លួនឯងឲ្យក្លាយជាបុគ្គលដែលមានគុណតម្លៃខ្ពស់ក្នុងវិជ្ជាជីវៈការងារផងដែរដើម្បីចំណេញពេលវេលាឥឡូវយើងទៅស្ដាប់ចិត្តសាស្ត្រចំនួន37ឃ្លាដែលនឹងនាំយើងទៅស្វែងយល់អំពីសិល្បៈនៃការអានចិត្តមនុស្សតាមរយៈទង្វើជាក់ស្ដែងដើម្បីដឹងថាការធ្វើការគឺជាការបង្ហាញពីអត្តចរិតយ៉ាងពិតប្រាកដរបស់មនុស្ស 1. របៀបដែលបុគ្គលម្នាក់រៀបចំតុធ្វើការគឺជាកញ្ចក់ឆ្លុះបញ្ចាំងអំពីរបៀបដែលគេរៀបចំគំនិតនៅក្នុងខួរក្បាលការរៀបចំតុធ្វើការមិនមែនជារឿងចៃដន្យនោះទេប៉ុន្តែវាជាភាសានៃការគិតដែលបង្ហាញចេញមកខាងក្រៅមនុស្សដែលរៀបចំទុកដាក់ឯកសារមានរបៀបរៀបរយតែងតែជាមនុស្សដែលមានផែនការច្បាស់លាស់និងមានវិន័យខ្ពស់ក្នុងការគិតចំណែកឯអ្នកដែលទុកឲ្យតុធ្វើការរញ៉េរញ៉ៃឥតសណ្ដាប់ធ្នាប់អាចជាមនុស្សដែលមានគំនិតច្នៃប្រឌិតខ្ពស់តែពួកគេច្រើនតែខ្វះការគ្រប់គ្រងអារម្មណ៍ឬខ្វះប្រព័ន្ធក្នុងការធ្វើការងារយ៉ាងច្បាស់លាស់ចិត្តវិទ្យាបានបង្ហាញថាបរិស្ថានខាងក្រៅមានឥទ្ធិពលយ៉ាងខ្លាំងទៅលើការសមាធិពីខាងក្នុងរបស់មនុស្សម្នាក់ៗការយកចិត្តទុកដាក់ទៅលើកន្លែងធ្វើការវាក៏បង្ហាញពីកម្រិតនៃការគោរពចំពោះវិជ្ជាជីវៈរបស់ខ្លួនផងដែរដូច្នេះយើងអាចមើលឃើញពីបុគ្គលិកលក្ខណៈដ៏ស៊ីជម្រៅតាមរយៈភាពស្អាតឬក៏ភាពរញ៉េរញ៉ៃនៃតុធ្វើការរបស់ពួកគេយ៉ាងពិតប្រាកដ 2. ការទទួលកំហុសដោយគ្មានការដោះសារគឺជាសញ្ញានៃភាពចាស់ទុំខាងផ្លូវចិត្តដ៏រឹងមាំបំផុតនៅក្នុងពិភពការងារកំហុសគឺជាផ្នែកមួយដែលមិនអាចជៀសវាងបានសម្រាប់មនុស្សគ្រប់រូបប៉ុន្តែការប្រតិកម្មចំពោះកំហុសទៅវិញទេដែលវាកំណត់ពីតម្លៃរបស់បុគ្គលម្នាក់ៗមនុស្សដែលហ៊ានទទួលស្គាល់កំហុសភ្លាមៗដោយមិនទម្លាក់កំហុសទៅលើអ្នកដទៃគឺជាមនុស្សដែលមានទំនួលខុសត្រូវខ្ពស់ភាពក្លាហាននេះបង្ហាញថាពួកគេឲ្យតម្លៃទៅលើដំណោះស្រាយជាងការការពារមុខមាត់របស់ខ្លួនឯងវាបង្កើតឲ្យមានទំនុកចិត្តពីអ្នករួមការងារនិងបង្ហាញពីសក្តានុពលនៃភាពជាអ្នកដឹកនាំផ្ទុយទៅវិញការដោះសារគឺគ្រាន់តែជាការបង្ហាញពីភាពភ័យខ្លាចនិងភាពកំសាកនៃចិត្តដែលមិនទាន់ធំធាត់ប៉ុណ្ណោះ 3. ល្បឿននៃការឆ្លើយតបសារការងារវាបង្ហាញពីកម្រិតនៃការឲ្យតម្លៃនិងការគ្រប់គ្រងពេលវេលានៅក្នុងយុគសម័យ Digital ការទំនាក់ទំនងគឺជាបេះដូងនៃប្រសិទ្ធភាពការងារមនុស្សដែលឆ្លើយតបសារបានរហ័សឬកំណត់ពេលវេលាឆ្លើយតបបានយ៉ាងច្បាស់លាស់គឺជាអ្នកដែលគោរពពេលវេលារបស់អ្នកដទៃសកម្មភាពនេះមិនមែនមានន័យថាត្រូវតែនៅជាប់ទូរស័ព្ទគ្រប់ពេលនោះទេប៉ុន្តែវាបង្ហាញពីការយកចិត្តទុកដាក់ការទុកឲ្យគេរងចាំយូរដោយគ្មានហេតុផលវាគឺជាការបង្ហាញពីភាពប្រងើយកន្តើយនិងកង្វះវិជ្ជាជីវៈការងារវាឆ្លុះបញ្ចាំងថាបុគ្គលនោះអាចនឹងមានបញ្ហានៅក្នុងការរៀបចំអាទិភាពនៃកិច្ចការជាប្រចាំថ្ងៃដូច្នេះរបៀបដែលគេឆ្លើយតបគឺជាសូចនាករនៃការបដិញ្ញាចិត្តនិងការគោរពក្នុងទំនាក់ទំនងការងារ 4. របៀបដែលគេប្រព្រឹត្តចំពោះអ្នកដែលមិនអាចផ្ដល់ផលប្រយោជន៍ឲ្យគេវាបង្ហាញពីធាតុពិតនៃចិត្តសន្តោសប្រណីរបស់ពួកគេមនុស្សភាគច្រើនអាចធ្វើល្អចំពោះថ្នាក់លើឬអតិថិជនដែលមានអំណាចផ្ដល់ប្រាក់កម្រៃឲ្យខ្លួនតែប៉ុណ្ណោះប៉ុន្តែធាតុពិតនៃចរិតលក្ខណៈត្រូវបានលាតត្រដាងនៅពេលដែលបុគ្គលម្នាក់ប្រស្រ័យទាក់ទងជាមួយនឹងអ្នកអនាម័យឬអ្នកសន្តិសុខដោយពួកគេមិនប្រកាន់ពីឋានៈឬមុខតំណែងនោះឡើយប្រសិនបើពួកគេប្រើប្រាស់ពាក្យសម្ដីគួរសមនិងផ្ដល់ការគោរពស្មើៗគ្នានោះពួកគេគឺជាមនុស្សដែលមានគុណធម៌ពិតប្រាកដការរើសអើងក្នុងការប្រព្រឹត្តវាបង្ហាញពីចិត្តដែលពោរពេញទៅដោយភាពអាត្មានិយមនិងការវាយតម្លៃមនុស្សតែសម្បកក្រៅភាពថ្លៃថ្នូរមិនមែនស្ថិតនៅលើទូនាទីការងារទេ
តែវាស្ថិតនៅលើរបៀបដែលយើងផ្ដោតតម្លៃទៅដល់មនុស្សនៅជុំវិញខ្លួនយើងដូចគ្នាអត្តចរិតនេះវានឹងប្រាប់យើងថាតើបុគ្គលនោះជាមេដឹកនាំដែលយើងគួរបម្រើឬជាអ្នកត្រួតត្រាដែលប្រើតែអំណាច 5. ការសួរសំណួរដើម្បីស្វែងយល់គឺខុសដាច់ស្រឡះពីការសួរសំណួរដើម្បីចាប់កំហុសនៅក្នុងកិច្ចប្រជុំឬការពិភាក្សាការងារសំណួររបស់បុគ្គលម្នាក់អាចបង្ហាញពីចេតនានៅក្នុងចិត្តរបស់ពួកគេអ្នកដែលមានចិត្តចង់រីកចម្រើនតែងតែសួរសំណួរដើម្បីបំពេញចំណុចខ្វះខាតនិងស្វែងរកដំណោះស្រាយរួមផ្ទុយទៅវិញអ្នកដែលមានចិត្តច្រណែនឬចង់បង្ហាញអំណាចតែងតែសួរដើម្បីធ្វើឲ្យអ្នកដទៃតល់ច្រកសំណួរប្រភេទទី1វាបង្កើតឲ្យមានបរិយាកាសនៃការរៀនសូត្រនិងការសហការគ្នាចំណែកសំណួរប្រភេទទី2វាបង្កើតឲ្យមានភាពតានតឹងនិងការបែកបាក់សាមគ្គីនៅក្នុងក្រុមដូច្នេះគោលបំណងនៅពីក្រោយសំណួរវាគឺជាកញ្ចក់ឆ្លុះបញ្ចាំងពីសុទិដ្ឋិនិយមឬទុតិដ្ឋិនិយមរបស់បុគ្គលនោះ 6. ភាពស្ងៀមស្ងាត់នៅពេលដែលមានសម្ពាធវាបញ្ជាក់ពីសមត្ថភាពនៃការគ្រប់គ្រងអារម្មណ៍បានយ៉ាងល្អនៅពេលដែលបញ្ហាធ្លាក់មកដល់មនុស្សជាច្រើនតែងតែស្លន់ស្លោនិងបញ្ចេញប្រតិកម្មឆេវឆាវភ្លាមៗប៉ុន្តែអ្នកដែលមានភាពរឹងមាំខាងផ្លូវចិត្តតែងតែជ្រើសរើសយកភាពស្ងៀមស្ងាត់មួយសន្ទុះដើម្បីពិចារណាការមិនតក់ស្លុតនេះមិនមែនមានន័យថាពួកគេមិនខ្វល់នោះទេតែពួកគេគឺកំពុងតែប្រើប្រាស់ខួរក្បាលផ្នែកវិភាគដើម្បីជំនួសឲ្យអារម្មណ៍សមត្ថភាពនេះជួយឲ្យពួកគេមើលឃើញច្រកចេញដែលអ្នកដទៃមើលមិនឃើញក្នុងអំឡុងពេលកំពុងច្របូកច្របល់វាជាសញ្ញានៃភាពជាអ្នកដឹកនាំដែលអាចពឹងពាក់បាននៅក្នុងគ្រាមានអាសន្នភាពស្ងប់ស្ងាត់នេះហើយគឺជាអាវុធដែលមានឥទ្ធិពលបំផុតនៅក្នុងការយកឈ្នះរាល់ឧបសគ្គការងារ 7. ការចែករំលែកចំណេះដឹងដោយមិនលាក់លៀមវាបង្ហាញពីភាពជឿជាក់ទៅលើសមត្ថភាពរបស់ខ្លួនឯងមនុស្សដែលខ្លាចគេដណ្ដើមតំណែងតែងតែលាក់បាំងចំណេះដឹងនិងបច្ចេកទេសការងារមិនឲ្យអ្នកណាដឹងឡើយប៉ុន្តែអ្នកដែលពូកែពិតប្រាកដយល់ថាការបង្រៀនអ្នកដទៃគឺជាការរៀនសូត្របន្ថែមសម្រាប់ខ្លួនឯងពួកគេមានចិត្តទូលាយនិងជឿជាក់ថាគ្មាននរណាអាចជំនួសអត្តសញ្ញាណដើមរបស់ពួកគេឡើយការចែករំលែកនេះបង្កើតបានជាក្រុមការងារដែលរឹងមាំនិងពោរពេញទៅដោយប្រសិទ្ធភាពវាក៏បង្ហាញពីចិត្តដែលមិនមានភាពច្រណែនឈ្នានីសនិងចង់ឃើញភាពជោគជ័យជារួមរបស់ក្រុមទីបំផុតអ្នកដែលឲ្យកាន់តែច្រើននឹងទទួលបានការគោរពនិងឱកាសកាន់តែច្រើនត្រឡប់មកវិញ 8. ការគោរពពេលវេលាកំណត់ដែលភាសាអង់គ្លេសយើងហៅថា deadline គឺជាទម្រង់នៃការគោរពពាក្យសន្យាដែលមើលឃើញជាក់ស្ដែងការកំណត់មិនមែនគ្រាន់តែជាការបរិច្ឆេទនៅលើប្រតិទិននោះទេប៉ុន្តែវាគឺជាការសន្យារវាងបុគ្គលនិងស្ថាប័ននៅពេលដែលនរណាម្នាក់ព្យាយាមបញ្ចប់ការងារឲ្យទាន់ពេលវេលាវាបង្ហាញថាគេឲ្យតម្លៃទៅលើទំនុកចិត្តដែលគេទទួលបានការយឺតយ៉ាវដែលគ្មានហេតុផលសមរម្យគឺជាការបំផ្លាញកេរ្តិ៍ឈ្មោះនិងភាពគួរឲ្យទុកចិត្តរបស់ខ្លួនឯងមនុស្សដែលគោរព deadline គឺជាមនុស្សដែលមានវិន័យផ្ទាល់ខ្លួននិងចេះគ្រប់គ្រងខ្លួនឯងបានយ៉ាងល្អពួកគេយល់ថាភាពយឺតយ៉ាវរបស់ពួកគេវានឹងប៉ះពាល់ទៅដល់ចង្វាក់ការងាររបស់អ្នកដទៃជាបន្តបន្ទាប់នេះគឺជាមូលដ្ឋានគ្រឹះនៃវិជ្ជាជីវៈការងារដែលមិនអាចខ្វះបានសម្រាប់បុគ្គលិកឆ្នើម 9. ការរិះគន់អ្នកដទៃនៅពីក្រោយខ្នងវាបង្ហាញពីភាពកំសាកនិងភាពកង្វះសមត្ថភាពក្នុងការប្រជុំមុខបរិយាកាសការងារតែងតែមានការប៉ះទង្គិចគ្នាប៉ុន្តែរបៀបដោះស្រាយវាបង្ហាញពីអត្តចរិតលក្ខណៈរបស់មនុស្សអ្នកដែលជ្រើសរើសយកការនិយាយដើមឬចាក់រុកពីក្រោយខ្នងគឺជាមនុស្សដែលគ្មានទំនុកចិត្តលើខ្លួនឯងពួកគេប្រើប្រាស់ការរិះគន់នេះដើម្បីទាញអ្នកដទៃឲ្យទាបហើយលើកខ្លួនឯងឲ្យមើលទៅខ្ពស់ជាងគេផ្ទុយទៅវិញមនុស្សដែលត្រឹមត្រូវនឹងជ្រើសរើសយកការផ្ដល់យោបល់ដោយផ្ទាល់ដើម្បីស្ថាបនាគ្នាទៅវិញទៅមកការនិយាយត្រង់ៗដោយការគោរពគឺជាសញ្ញានៃភាពស្មោះត្រង់និងភាពក្លាហានអត្តចរិតបែបនេះទើបអាចកសាងទំនាក់ទំនងការងារដែលយូរអង្វែងនិងមានភាពរឹងមាំទៅបាន 10. របៀបដែលគេស្ដាប់យោបល់ផ្ទុយវាបញ្ជាក់ពីកម្រិតនៃការបើកចំហនៃគំនិតរបស់ពួកគេដែលនេះគេហៅថាផ្នត់គំនិតរីកចម្រើនដែលភាសាអង់គ្លេសគេឲ្យឈ្មោះថា growth mindset នៅពេលដែលនរណាម្នាក់ជំទាស់
និងគំនិតរបស់ពួកគេមនុស្សដែលមានអត្តចរិតអាត្មានិយមនិងមានអារម្មណ៍ថាត្រូវបានគេវាយប្រហារពួកគេនឹងការពារខ្លួនភ្លាមៗដោយមិនបានពិចារណាទៅលើហេតុផលរបស់អ្នកដទៃឡើយប៉ុន្តែអ្នកដែលមានផ្នត់គំនិតរីកចម្រើននឹងចាត់ទុកយោបល់ដែលផ្ទុយគឺជាឱកាសដើម្បីមើលឃើញពីចំណុចដែលខ្លួនមើលរំលងពួកគេស្ដាប់ដោយយកចិត្តទុកដាក់មិនមែនស្ដាប់ដើម្បីតែត្រៀមឆ្លើយតបនោះទេសមត្ថភាពក្នុងការទទួលយកគំនិតនៃទស្សនៈផ្ទុយផ្សេងគ្នានេះវាគឺជាគន្លឹះនៃគំនិតច្នៃប្រឌិតនិងការបង្កើតថ្មីនេះវាបង្ហាញថាពួកគេស្រឡាញ់ការពិតជាជាងស្រឡាញ់ការចង់ឈ្នះ 11. ការធ្វើការងារដែលមិនមានអ្នកណាឃើញគឺជាការវាស់វែងកម្រិតនៃសុចរិតភាពរបស់ពួកគេមនុស្សភាគច្រើនខិតខំប្រឹងប្រែងធ្វើការយ៉ាងខ្លាំងនៅពេលដែលមានជាវាយនាយកំពុងឃ្លាំមើលប៉ុន្តែអត្តចរិតពិតប្រាកដគឺស្ថិតនៅត្រង់ថាតើពួកគេធ្វើអ្វីនៅពេលដែលគ្មានអ្នកណាដឹងបើពួកគេនៅតែរក្សាគុណភាពការងារដដែលបើទោះបីជាគ្មានការត្រួតពិនិត្យនោះវាគឺជាសុចរិតភាពនៃការងាររបស់ពួកគេហើយវាបង្ហាញថាពួកគេធ្វើការដោយផ្អែកទៅលើស្តង់ដារផ្ទាល់ខ្លួនមិនមែនធ្វើដើម្បីយកមុខមាត់នោះទេបុគ្គលបែបនេះគឺជាទ្រព្យសម្បត្តិដ៏មានតម្លៃបំផុតសម្រាប់ស្ថាប័នព្រោះពួកគេមានស្វ័យភាពសម្រាប់ខ្លួនឯងការជឿជាក់ទៅលើខ្លួនឯងក្នុងការធ្វើអំពើល្អស្ងាត់ៗគឺជាកម្លាំងចលករនៃភាពជោគជ័យយូរអង្វែង 12. សមត្ថភាពក្នុងការសុំជំនួយមិនមែនជាភាពទន់ខ្សោយទេតែវាជាការយល់ដឹងពីដែនកំណត់របស់ខ្លួនឯងមនុស្សដែលមានភាពអាត្មានិយមខ្ពស់តែងតែខ្មាស់អៀនឬខ្លាចបាត់បង់មុខមាត់ក្នុងការសុំជំនួយពីអ្នកដទៃពួកគេសុខចិត្តបណ្ដោយឲ្យការងារខូចខាតជាជាងការទទួលស្គាល់ថាខ្លួនឯងធ្វើមិនកើតផ្ទុយទៅវិញអ្នកដែលឆ្លៀវវៃពួកគេយល់ថាការសុំជំនួយគឺជាវិធីសាស្ត្រដើម្បីសម្រេចគោលដៅបានលឿននិងមានប្រសិទ្ធភាពជាងមុនវាបង្ហាញពីការបន្ទាបខ្លួននិងការផ្ដល់តម្លៃទៅលើជំនាញរបស់អ្នកដទៃការសហការគ្នាតាមរយៈការសុំជំនួយបន្ថែមវាបង្កើតបានជាចំណងមិត្តភាពដែលរឹងមាំនេះវាបញ្ជាក់ថាពួកគេតម្កល់ផលប្រយោជន៍ការងាររួមជាធំជាជាងភាពអាត្មានិយមរបស់ខ្លួន 13. ការអបអរសាទរចំពោះជោគជ័យរបស់អ្នកដទៃវាបង្ហាញពីភាពជឿជាក់និងចិត្តដែលមិនចេះច្រណែននៅពេលមិត្តរួមការងារទទួលបានជោគជ័យមនុស្សខ្លះមានអារម្មណ៍ក្តៅក្រហាយឬមានអារម្មណ៍ថាខ្លួនឯងតូចទាបអារម្មណ៍នេះវាកើតចេញពីការប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃដោយខ្វះការពិចារណាប៉ុន្តែអ្នកដែលមានចិត្តធំទូលាយពួកគេនឹងចូលរួមអបអរសាទរដោយស្មោះត្រង់ចេញពីបេះដូងពួកគេយល់ថាភាពជោគជ័យរបស់អ្នកដទៃមិនមែនជាការបរាជ័យរបស់ខ្លួនឯងនោះទេការគាំទ្រនេះវាបង្កើតបានជាថាមពលវិជ្ជមានដែលជំរុញឲ្យខ្លួនឯងខិតខំប្រឹងប្រែងបន្ថែមទៀតវាជាសញ្ញានៃភាពពេញលេញខាងផ្លូវចិត្តនិងសន្តិភាពខាងក្នុងចិត្តរបស់ពួកគេ 14. ភាពអត់ធ្មត់ក្នុងការដោះស្រាយបញ្ហាស្មុគស្មាញវាបង្ហាញពីការតស៊ូមិនចុះចាញ់ចំពោះឧបសគ្គការងារខ្លះទាមទារការគិតវិភាគនិងចំណាយពេលយូរដើម្បីដោះស្រាយដែលធ្វើឲ្យមនុស្សជាច្រើនបោះបង់ចោលនៅពាក់កណ្ដាលទីអ្នកដែលឆាប់បោះបង់គឺជាអ្នកដែលចង់បានលទ្ធផលលឿនតែមិនចង់ប្រឹងប្រែងចំណែកឯអ្នកដែលតស៊ូដោះស្រាយរហូតដល់ចប់វាបង្ហាញពីឆន្ទៈដ៏មុតមាំនិងការផ្ដោតអារម្មណ៍មិនរង្គោះរង្គើរបស់ពួកគេមើលឃើញបញ្ហាជាល្បែងផ្គុំរូបដែលត្រូវតែដោះស្រាយមិនមែនជាជញ្ជាំងដែលបិទភ្លើងនោះទេភាពអត់ធ្មត់នេះវាបង្កើតឲ្យមានជំនាញដោះស្រាយបញ្ហាដែលអ្នកដទៃមិនមាននេះវាបង្ហាញពីគុណសម្បត្តិដែលធ្វើឲ្យពួកគេក្លាយជាអ្នកជំនាញក្នុងវិស័យរបស់ខ្លួន 15. ការត្រៀមខ្លួនមុនពេលចាប់ផ្ដើមធ្វើការងារវាបង្ហាញពីការមើលឃើញវែងឆ្ងាយនិងការប្រុងប្រយ័ត្នរបស់ពួកគេភាពខុសគ្នារវាងអ្នកអាជីពនិងអ្នកស្ម័គ្រចិត្តគឺស្ថិតនៅលើការត្រៀមលក្ខណៈមនុស្សដែលមកធ្វើការឬក៏មកប្រជុំដោយគ្មានការត្រៀមខ្លួនគឺជាអ្នកដែលរស់នៅមួយថ្ងៃសម្រាប់តែមួយថ្ងៃប៉ុណ្ណោះចំណែកអ្នកដែលត្រៀមខ្លួនទុកជាមុនគឺជាអ្នកដែលគោរពពេលវេលានិងគោរពឱកាសដែលខ្លួនមានពួកគេអាចទស្សន៍ទាយបញ្ហាដែលអាចកើតមានឡើងនិងព្យាយាមស្វែងរកដំណោះស្រាយបំរុងទុកជាមុនជានិច្ចការត្រៀមខ្លួននេះវាជួយកាត់បន្ថយភាពតានតឹងនិងបង្កើនទំនុកចិត្តនៅក្នុងការអនុវត្តការងារវាបង្ហាញថាពួកគេយកចិត្តទុកដាក់គ្រប់ជំហាននៃការធ្វើដំណើរទៅកាន់គោលដៅរបស់ខ្លួន 16. របៀបដែលពួកគេប្រតិកម្មពេលអ៊ីនធឺណិតដាច់ឬក៏កុំព្យូទ័រគាំងវាបង្ហាញពីកម្រិតនៃការគ្រប់គ្រងកំហឹងរបស់ខ្លួន
ស្ថានភាពតូចតាចដែលមិនបានរំពឹងទុកគឺជាការសាកល្បងអារម្មណ៍ដ៏ល្អបំផុតមនុស្សដែលស្រែកឡូឡាឬវាយតុកនៅពេលដែលបច្ចេកវិទ្យាមានបញ្ហាគឺជាមនុស្សដែលងាយនឹងផ្ទុះកំហឹងពួកគេអនុញ្ញាតឲ្យកលៈទេសៈខាងក្រៅគ្រប់គ្រងអារម្មណ៍ខាងក្នុងរបស់ខ្លួនបានយ៉ាងងាយផ្ទុយទៅវិញអ្នកដែលដកដង្ហើមវែងៗហើយរកវិធីដោះស្រាយផ្សេងៗគឺជាអ្នកដែលមានសតិរឹងមាំពួកគេយល់ថាការខឹងសម្បាមិនអាចជួសជុលកុំព្យូទ័របានទេមានតែធ្វើឲ្យស្ថានភាពកាន់តែអាក្រក់ទៅភាពស្ងប់ស្ងាត់នៅក្នុងរឿងតូចតាចនេះវាបង្ហាញថាពួកគេអាចដោះស្រាយវិបត្តិធំៗបាន17ការសរសើរដោយស្មោះចំពោះការងារល្អរបស់អ្នកដទៃគឺជាសញ្ញានៃភាពជាអ្នកដឹកនាំមនុស្សដែលកម្រសរសើរអ្នកដទៃតែងតែជាមនុស្សដែលចង់បានការចាប់អារម្មណ៍តែម្នាក់ឯងពួកគេខ្លាចថាការសរសើរអ្នកដទៃវានឹងធ្វើឲ្យខ្លួនឯងមើលទៅអន់ជាងប៉ុន្តែសម្រាប់អ្នកដឹកនាំពិតប្រាកដដឹងថាការសរសើរគឺជាប្រេងឥន្ធនៈសម្រាប់ម៉ាស៊ីននៃមនុស្សការទទួលស្គាល់ស្នាដៃអ្នកដទៃវាបង្កើនទឹកចិត្តនិងបង្កើនបរិយាកាសការងារប្រកបដោយសុភមង្គលវាបង្ហាញថាបុគ្គលនោះមានទំនុកចិត្តទៅលើខ្លួនឯងគ្រប់គ្រាន់ដើម្បីលើកតម្កើងអ្នកដទៃនេះគឺជាសិល្បៈនៃការគ្រប់គ្រងមនុស្សតាមរយៈបេះដូង18ការថែរក្សាទ្រព្យសម្បត្តិរួមរបស់ក្រុមហ៊ុនវាបង្ហាញពីមនសិការនៃការជាម្ចាស់កម្មសិទ្ធិបុគ្គលិកខ្លះប្រើប្រាស់សម្ភារៈការិយាល័យដោយខ្ជះខ្ជាយព្រោះគិតថាវាមិនមែនជាលុយរបស់ខ្លួននេះវាបង្ហាញពីចរិតលក្ខណៈដែលខ្វះការទទួលខុសត្រូវនិងខ្វះការយល់ចិត្តប៉ុន្តែអ្នកដែលចេះសន្សំសំចៃនិងចេះថែរក្សាទ្រព្យសម្បត្តិរួមគឺប្រៀបបីដូចជាគេកំពុងថែរក្សាទ្រព្យសម្បត្តិរបស់ខ្លួនឯងពួកគេមានមនសិការខ្ពស់ក្នុងការចូលរួមចែករំលែកកាត់បន្ថយការចំណាយរបស់ស្ថាប័នអាកប្បកិរិយានេះបង្ហាញពីភាពស្មោះត្រង់និងការបដិញ្ញាចិត្តក្នុងរយៈពេលវែងជាមួយនឹងកន្លែងការងារវាជាគុណតម្លៃសីលធម៌ដែលឆ្លុះបញ្ចាំងពីការអប់រំដ៏ល្អ19ការចេះបដិសេធនៅពេលដែលចាំបាច់វាបង្ហាញពីការគោរពព្រំដែននិងគុណភាពការងារការនិយាយថាយល់ព្រមចំពោះរាល់សំណើការងារទាំងអស់មិនមែនជារឿងល្អជានិច្ចនោះទេមនុស្សដែលមិនហ៊ានបដិសេធនឹងធ្វើឲ្យខ្លួនឯងផ្ទុកការងារលើសកម្រិតដែលនាំឲ្យគុណភាពការងារធ្លាក់ចុះអ្នកដែលចេះបដិសេធដោយសមរម្យគឺជាអ្នកដែលទទួលស្គាល់ពីសមត្ថភាពនិងពេលវេលារបស់ខ្លួនឯងច្បាស់លាស់ពួកគេឲ្យតម្លៃទៅលើលទ្ធផលសម្រេចបានជាជាងការទទួលយកតែមាត់ការបដិសេធនេះវាបង្ហាញពីការទទួលខុសត្រូវមិនចង់សន្យាហើយធ្វើមិនបាននោះទេនេះគឺជាសញ្ញានៃការគ្រប់គ្រងជីវិតការងារប្រកបដោយតុល្យភាព20របៀបដែលគេផ្ដល់យោបល់កែលម្អវាបង្ហាញពីគោលបំណងនៃការស្ថាបនាឬវាជាគោលបំណងនៃការបំផ្លាញការផ្ដល់យោបល់កែលម្អគឺជាសិល្បៈនៃការប្រស្រ័យទាក់ទងដ៏សំខាន់អ្នកដែលប្រើប្រាស់សម្ដីគំរោះគំរើយឬវាយប្រហារបុគ្គលិកលក្ខណៈគឺមានចេតនាធ្វើឲ្យដៃគូឈឺចាប់ប៉ុន្តែអ្នកដែលផ្ដល់យោបល់លើចំណុចជាក់លាក់នៃការងារអមដោយដំណោះស្រាយគឺមានចេតនាក្នុងការជួយពួកគេជ្រើសរើសពាក្យពេចន៍ដោយប្រុងប្រយ័ត្នដើម្បីកុំឲ្យប៉ះពាល់ទៅដល់អារម្មណ៍អ្នកទទួលវិធីសាស្ត្រនេះវាបង្ហាញពីភាពឆ្លៀសវៃខាងផ្លូវអារម្មណ៍ដែលយើងហៅថា EQ នោះពួកគេគឺមាន EQ នេះខ្ពស់ខ្លាំងណាស់វាធ្វើឲ្យអ្នកដទៃមានអារម្មណ៍ថាត្រូវបានការយកចិត្តទុកដាក់និងចង់កែប្រែខ្លួននៅចំណុចដែលខ្លួនឯងកំពុងតែខ្វះខាត21ការសម្រាកនៅពេលដែលសមស្របវាបង្ហាញពីការយល់ដឹងអំពីនិរន្តរភាពនៃធម៌ពលការងារមនុស្សខ្លះយល់ច្រឡំថាការធ្វើការមិនឈប់ឈរគឺជាភាពឧស្សាហ៍ព្យាយាមដ៏អស្ចារ្យតែតាមពិតទៅការដែលយើងធ្វើការមិនសម្រាកសោះវានឹងនាំឲ្យយើងកើតមានភាពហត់នឿយខាងផ្លូវអារម្មណ៍និងអាចបង្កើតកំហុសឆ្គងបានគ្រប់ពេលអ្នកដែលចេះបែងចែកពេលវេលាសម្រាប់សម្រាកគឺជាអ្នកដែលយល់ពីតម្រូវការនៃជីវសាស្ត្រនិងចិត្តសាស្ត្ររបស់ខ្លួនពួកគេសម្រាកដើម្បីសាកថ្មនិងត្រឡប់មកវិញដោយថាមពលពេញលេញនិងគំនិតភ្លឺស្វាងការគ្រប់គ្រងថាមពលនេះវាសំខាន់ជាងការគ្រប់គ្រងពេលវេលាទៅទៀតក្នុងរយៈពេលវែងវាបង្ហាញពីការស្រឡាញ់ខ្លួនឯងនិងទទួលខុសត្រូវចំពោះប្រសិទ្ធភាពនៃការងារ22ការស្ដាប់ដោយមិនកាត់សម្ដីវាបង្ហាញពីការគោរពនិងការចង់យល់ដឹងយ៉ាងពិតប្រាកដនៅក្នុងការសន្ទនាមនុស្សជាច្រើនតែងតែកាត់សម្ដីអ្នកដទៃព្រោះពួកគេគិតថាគំនិតខ្លួនសំខាន់ជាងទង្វើនេះវាបង្ហាញពីភាពមានអំនួត
និងការមិនគោរពចំពោះអ្នកនិយាយអ្នកដែលស្ដាប់រហូតដល់ចប់សុខចិត្តទុកឱកាសឲ្យអ្នកដទៃបញ្ចេញយោបល់បានពេញលេញពួកគេគឺផ្ដល់តម្លៃទៅលើព័ត៌មានដែលទទួលបានជាជាងការបញ្ចេញមតិរបស់ខ្លួនឯងការស្ដាប់នេះវាបង្កើតឲ្យមានការយល់ដឹងស៊ីជម្រៅនិងកាត់បន្ថយការយល់ច្រឡំវាជាមូលដ្ឋានគ្រឹះនៃទំនាក់ទំនងល្អនិងការចរចាប្រកបដោយជោគជ័យ23ការចេះបត់បែនតាមកលៈទេសៈវាបង្ហាញពីបញ្ញានិងសមត្ថភាពនៃការរស់រានរបស់ខ្លួនផែនការងារកម្រនឹងប្រព្រឹត្តទៅដោយរលូន 100% ណាវាតែងតែមានការផ្លាស់ប្ដូរជានិច្ចមនុស្សដែលរឹងរូសប្រកាន់ភ្ជាប់វិធីចាស់តែមួយពួកគេនឹងជួបផលលំបាកនៅពេលដែលពិភពលោកផ្លាស់ប្ដូរប៉ុន្តែអ្នកដែលចេះបត់បែនអាចរកឃើញឱកាសថ្មីៗនៅក្នុងវិបត្តិនីមួយៗពួកគេមិនត្អូញត្អែអំពីការផ្លាស់ប្ដូរទេតែពួកគេស្វែងរកវិធីដើម្បីសម្របខ្លួនភាពបត់បែននេះវាបង្ហាញពីភាពរហ័សរហួននៃខួរក្បាលនិងចិត្តដែលមិនជាប់ជំពាក់នេះគឺជាគុណសម្បត្តិរបស់អ្នកដែលមិនចេះហួសសម័យ24ការដែលមិនយកបញ្ហាផ្ទាល់ខ្លួនមកលាយឡំនឹងការងារវាបង្ហាញពីវិជ្ជាជីវៈការងារកម្រិតខ្ពស់មនុស្សគ្រប់គ្នាសុទ្ធតែមានបញ្ហាគ្រួសារឬបញ្ហាផ្ទាល់ខ្លួនដែលត្រូវដោះស្រាយប៉ុន្តែការយកអារម្មណ៍ក្រេវក្រោធពីផ្ទះមកបញ្ចេញដាក់មិត្តរួមការងារគឺជារឿងដែលមិនត្រឹមត្រូវនោះទេអ្នកដែលមានវិជ្ជាជីវៈការងារខ្ពស់ពួកគេចេះទុកដាក់បញ្ហាផ្ទាល់ខ្លួននៅមាត់ទ្វារការិយាល័យពួកគេអាចនឹងបំពេញការងារបានយ៉ាងល្អបើទោះបីជាក្នុងចិត្តកំពុងតែមានទុក្ខយ៉ាងណាក៏ដោយសមត្ថភាពក្នុងការបំបែករឿងទាំងពីរនេះឲ្យដាច់ពីគ្នាគឺជារឿងដ៏លំបាកដែលទាមទារឲ្យមានការវឹកហាត់ផ្លូវចិត្តយ៉ាងម៉ឺងម៉ាត់វាបង្ហាញពីការគោរពចំពោះទីនទីនិងកន្លែងដែលយើងធ្វើការ25របៀបដែលគេស្វាគមន៍បុគ្គលិកថ្មីវាបង្ហាញពីភាពកក់ក្ដៅនិងវប្បធម៌នៃការចែករំលែកបុគ្គលិកចាស់ខ្លះមានអារម្មណ៍ថានឹងត្រូវបានការគំរាមកំហែងនៅពេលដែលមានអ្នកថ្មីចូលមកហើយពួកគេអាចនឹងធ្វើរឹកធ្វើពៀដាក់អ្នកថ្មីនេះវាបង្ហាញពីភាពអសន្តិសុខពីខាងក្នុងចិត្តនិងការខ្វះទំនុកចិត្តលើខ្លួនឯងរបស់ពួកគេផ្ទុយទៅវិញអ្នកដែលស្វាគមន៍និងជួយណែនាំអ្នកថ្មីគឺជាអ្នកដែលមានចិត្តសប្បុរសពួកគេយល់ពីអារម្មណ៍ភ័យអររបស់អ្នកថ្មីហើយចង់ឲ្យពួកគេមានអារម្មណ៍ថាជាផ្នែកមួយនៃក្រុមការងារទាំងមូលទង្វើនេះវាជួយឲ្យស្ថាប័នរីកចម្រើនលឿនព្រោះអ្នកថ្មីអាចចាប់ផ្ដើមការងារបានយ៉ាងឆាប់ហើយវាឆ្លុះបញ្ចាំងពីបុគ្គលិកលក្ខណៈដែលចេះយកអាសាអ្នកដទៃ26ការរក្សាការសម្ងាត់របស់ក្រុមហ៊ុនវាបង្ហាញពីភាពស្មោះត្រង់ដែលមិនអាចកាត់ថ្លៃបាននោះទេព័ត៌មានគឺជាទ្រព្យសម្បត្តិហើយការបែកធ្លាយព័ត៌មានសម្ងាត់អាចធ្វើឲ្យក្រុមហ៊ុនដួលរលំមនុស្សដែលចូលចិត្តយកការសម្ងាត់ទៅនិយាយប្រាប់អ្នកក្រៅដើម្បីអួតគឺជាមនុស្សដែលមិនអាចទុកចិត្តបានឡើយភាពស្មោះត្រង់គឺត្រូវបានសាកល្បងនៅពេលដែលពួកគេមានឱកាសសម្រាប់លក់ព័ត៌មានដើម្បីផលប្រយោជន៍ប៉ុន្តែពួកគេមិនលក់អ្នកដែលអាចរក្សាការសម្ងាត់បានយ៉ាងល្អគឺជាអ្នកដែលមានសីលធម៌វិជ្ជាជីវៈការងារខ្ពស់បំផុតពួកគេយល់ថាទំនុកចិត្តដែលគេផ្ដល់ឲ្យវាមានតម្លៃជាងប្រាក់កាសទៅទៀតអត្តចរិតបែបនេះវាធ្វើឲ្យពួកគេក្លាយជាមនុស្សដែលសំខាន់បំផុតក្នុងរង្វង់ថ្នាក់ដឹកនាំ27ការផ្ដោតអារម្មណ៍លើដំណោះស្រាយជាងបញ្ហាវាបង្ហាញពីផ្នត់គំនិតវិជ្ជមាននៅពេលដែលមានកំហុសកើតឡើងមនុស្សអវិជ្ជមាននឹងចំណាយពេលស្វែងរកអ្នកណាដែលខុសដើម្បីស្ដីបន្ទោសនេះគឺគ្រាន់តែបង្កើតបរិយាកាសអាប់អួរនិងមិនបានជួយឲ្យអ្វីល្អប្រសើរឡើងឡើយអ្នកដែលមានផ្នត់គំនិតវិជ្ជមានពួកគេនឹងសួរថាតើយើងត្រូវធ្វើអ្វីបន្តជំនួសឲ្យតើនរណាជាអ្នកធ្វើឲ្យខុសនេះពួកគេប្រើប្រាស់ថាមពលដើម្បីជួសជុលស្ថានភាពនិងរៀនសូត្រពីកំហុសនោះវិធីនេះជំរុញឲ្យក្រុមការងារមានកម្លាំងចិត្តនិងហ៊ានទទួលខុសត្រូវវាបង្ហាញថាពួកគេជាមនុស្សដែលឆ្ពោះទៅមុខជានិច្ច28ការស្លៀកពាក់ឲ្យសមរម្យនឹងកន្លែងការងារវាបង្ហាញពីការគោរពខ្លួនឯងនិងស្ថាប័នការស្លៀកពាក់មិនមែនគ្រាន់តែជារឿងម៉ូដនោះទេតែវាជាសារដែលយើងផ្ញើទៅកាន់អ្នកដទៃការស្លៀកពាក់សមរម្យវាបង្ហាញថាយើងបានត្រៀមខ្លួនរួចរាល់សម្រាប់ការបំពេញតួនាទីរបស់យើងវាជាការផ្ដល់តម្លៃទៅដល់កន្លែងដែលផ្ដល់ប្រាក់ចំណូលឲ្យយើងនិងគោរពទៅដល់អតិថិជនអ្នកដែលស្លៀកពាក់ធ្វេសប្រហែសពេកអាចនឹងត្រូវបានគេមើលឃើញថាខ្វះការយកចិត្តទុកដាក់រូបរាងខាងក្រៅដែលមានរបៀបរៀបរយវាជួយបង្កើនទំនុកចិត្តទាំងខ្លួនឯងនិងអ្នកដែលមកជួបយើងនេះគឺជាជំហានដំបូងនៃការកសាងម៉ាកយីហោរបស់បុគ្គល
29ការចេះប្រើប្រាស់ធនធានដែលមានស្រាប់ឲ្យអស់ពីលទ្ធភាពវាបង្ហាញពីគំនិតច្នៃប្រឌិតមនុស្សដែលតែងតែទាមទារឧបករណ៍ថ្មីទើបអាចធ្វើការបានគឺជាមនុស្សដែលពឹងផ្អែកទៅលើសម្ភារៈអ្នកពូកែពិតប្រាកដអាចបង្កើតលទ្ធផលអស្ចារ្យចេញពីធនធានដែលពួកគេមាននៅក្នុងដៃពួកគេចេះកែច្នៃនិងរកវិធីសាស្ត្រថ្មីដើម្បីជំនះនៃការខ្វះខាតសមត្ថភាពនេះវាបង្ហាញពីភាពវៃឆ្លាតក្នុងការដោះស្រាយបញ្ហានិងការសន្សំសំចៃនៅក្នុងកលៈទេសៈដ៏លំបាកមនុស្សបែបនេះនឹងក្លាយជាអ្នកដឹកនាំដែលនាំទៅរកផ្លូវចេញនេះគឺបញ្ជាក់ថាសមត្ថភាពគឺស្ថិតនៅលើមនុស្សមិនមែនស្ថិតនៅលើឧបករណ៍នោះទេ30ការទទួលស្គាល់ថាខ្លួនឯងមិនចេះនិងព្រមរៀនសូត្រវាបង្ហាញពីភាពក្លាហានរបស់បុគ្គលម្នាក់ការធ្វើពុតជាចេះគ្រប់រឿងគឺជារឿងគ្រោះថ្នាក់ដ៏ធំមួយនៅក្នុងការងារព្រោះវាបិទផ្លូវនៃការអភិវឌ្ឍសមត្ថភាពរបស់ខ្លួនឯងមនុស្សដែលហ៊ាននិយាយថាខ្ញុំមិនដឹងទេជួយប្រាប់ខ្ញុំផងគឺជាមនុស្សដែលមានភាពស្មោះត្រង់ពួកគេមិនខ្លាចក្នុងការវិនិច្ឆ័យពីអ្នកដទៃទេព្រោះពួកគេឲ្យតម្លៃទៅលើចំណេះដឹងធំជាងអាកប្បកិរិយាបែបនេះគឺបើកទ្វារឲ្យមានការបង្ហាត់បង្ហាញនិងការរីកចម្រើនយ៉ាងឆាប់រហ័សវាបង្ហាញពីអត្តចរិតដែលបើកចំហនិងការបន្ទាបខ្លួនដែលគួរឲ្យគោរពទីបំផុតពួកគេនឹងក្លាយជាអ្នកចេះដឹងយ៉ាងពិតប្រាកដមិនមែនជាអ្នកដែលចេះតែសម្បកក្រៅនោះទេ31ការរក្សាពាក្យសម្ដីក្នុងរឿងតូចតាចវាបង្ហាញពីភាពដែលអាចទុកចិត្តបាននៅក្នុងរឿងធំដុំប្រសិនបើបុគ្គលម្នាក់សន្យាថានឹងផ្ញើអ៊ីមែលនៅម៉ោង3ហើយពួកគេធ្វើបានពិតប្រាកដមែននោះគឺជាសញ្ញាល្អការគោរពពាក្យសន្យាតូចតាចបង្កើតបាននៅមូលដ្ឋានគ្រឹះនៃទំនុកចិត្តដែលមិនអាចកាត់ថ្លៃបានមនុស្សដែលសន្យាហើយមិនធ្វើនឹងត្រូវបានគេចាត់ទុកថាជាមនុស្សដែលក្រឡេកក្រឡុចរហូតភាពជឿជាក់មិនមែនកើតឡើងភ្លាមៗនោះទេតែវាសន្សំតាមរយៈសកម្មភាពតូចៗប្រចាំថ្ងៃអ្នកដែលមើងម៉ាត់នឹងសម្ដីខ្លួនឯងនឹងទទួលបានឱកាសធំៗនៅក្នុងជីវិតនេះវាបង្ហាញពីអត្តចរិតដែលមានសច្ចភាពជាគោល32របៀបដែលគេចរចាប្រាក់ខែឬផលប្រយោជន៍វាបង្ហាញពីការឲ្យតម្លៃទៅលើខ្លួនឯងការចរចាមិនមែនជារឿងលោភលន់ទេតែវាជាការការពារផលប្រយោជន៍ដែលខ្លួនសមនឹងទទួលបានអ្នកដែលមិនហ៊ានចរចាអាចជាមនុស្សដែលមើលស្រាលពីសមត្ថភាពរបស់ខ្លួនឯងឬខ្លាចការបដិសេធអ្នកដែលចរចាដោយមានហេតុផលនិងទិន្នន័យច្បាស់លាស់វាបង្ហាញពីភាពជឿជាក់និងការដែលមានវិជ្ជាជីវៈការងារពិតប្រាកដពួកគេដឹងច្បាស់ពីតម្លៃទីផ្សាររបស់ខ្លួននិងហ៊ានទាមទារនៅអ្វីដែលយុត្តិធម៌នេះវាបង្ហាញពីជំនាញទំនាក់ទំនងនិងសមត្ថភាពក្នុងការបញ្ចុះបញ្ចូលផងដែរការគោរពខ្លួនឯងបែបនេះវានឹងធ្វើឲ្យនិយោជកគោរពពួកគេដូចគ្នាដែរ33ការមិនយកទូរស័ព្ទមកចុចក្នុងពេលប្រជុំវាបង្ហាញពីការគោរពចំពោះអ្នកចូលរួមការយកទូរស័ព្ទមកចុចឬក៏និយាយលេងនៅក្នុងពេលអង្គប្រជុំវាគឺជាទង្វើដែលមិនផ្ដល់តម្លៃទៅដល់អ្នកដែលកំពុងនិយាយវាបង្ហាញថាបុគ្គលនោះមិនបានផ្ដោតអារម្មណ៍ហើយចាត់ទុកការប្រជុំគឺជារឿងបន្ទាប់បន្សំអ្នកដែលមានសុជីវធម៌នឹងបិទសំឡេងទូរស័ព្ទឬសូមអនុញ្ញាតចេញទៅក្រៅបើមានការចាំបាច់ការយកចិត្តទុកដាក់ពេញលេញវាបង្ហាញពីការគោរពពេលវេលាជារួមនិងការបដិញ្ញាចិត្តចំពោះប្រធានបទទង្វើនេះវាជួយឲ្យការប្រជុំមានប្រសិទ្ធភាពនិងបញ្ចប់បានយ៉ាងលឿននេះគឺជាសីលធម៌សង្គមដ៏សាមញ្ញតែវាជារឿងសំខាន់បំផុត34ការរក្សារបៀបរៀបរយក្នុងកុំព្យូទ័រវាបង្ហាញពីប្រព័ន្ធនៃការងារច្បាស់លាស់ក្រៅពីតុធ្វើការរៀបចំឯកសារទុកនៅក្នុងកុំព្យូទ័រក៏សំខាន់ដូចគ្នាដែរនៅក្នុងយុគសម័យនេះអ្នកដែលដាក់ឈ្មោះឯកសារបានច្បាស់លាស់និងដាក់តាមថតនីមួយៗគឺជាអ្នកដែលធ្វើការមានប្រព័ន្ធពួកគេមិនខ្ជិះខ្ជាយពេលវេលាទៅរកឯកសារចាស់ៗដែលបាត់នោះទេភាពរៀបរយនេះជួយឲ្យការបញ្ជូនការងារទៅកាន់អ្នកដទៃមានភាពងាយស្រួលនិងរលូនវាបង្ហាញពីការគិតគូរវែងឆ្ងាយនិងការគ្រប់គ្រងព័ត៌មានបានយ៉ាងល្អនេះគឺជាជំនាញទន់ដែលជួយបង្កើនល្បឿនការងារបានយ៉ាងខ្លាំង35ការធ្វើការងារលើសពីការរំពឹងទុកបន្តិចបន្តួចវាបង្ហាញពីអត្តចរិតដែលមានសេវាកម្មល្អមនុស្សភាគច្រើនធ្វើការត្រឹមតែអ្វីដែលគេបញ្ជាដើម្បីកុំឲ្យគេស្ដីបន្ទោសតែប៉ុណ្ណោះប៉ុន្តែអ្នកដែលមានភាពលេចធ្លោគឺតែងតែបន្ថែមគុណតម្លៃបន្តិចបន្តួចទៅក្នុងលទ្ធផលចុងក្រោយរបស់ពួកគេការខិតខំនេះមិនមែនដើម្បីយកមុខមាត់ទេ
តែគឺដើម្បីឲ្យអ្នកទទួលផលនឹងមានភាពងាយស្រួលបំផុតអត្តចរិតដែលមានសេវាកម្មល្អបែបនេះហើយដែលធ្វើឲ្យពួកគេក្លាយជាមនុស្សដែលគេចង់ធ្វើការជាមួយវាបង្ហាញពីការយកចិត្តទុកដាក់លើសពីកាតព្វកិច្ចរបស់ខ្លួននិងរបៀបដែលពួកគេមានភាពសប្បុរសចំពោះការងារភាពខុសគ្នាត្រឹមតែ 1% នេះហើយដែលនាំឲ្យមានភាពជោគជ័យ 100% 36 ការរក្សាលំនឹងរវាងភាពម៉ឺងម៉ាត់និងភាពកំប្លុកកំប្លែងវាបង្ហាញពីភាពឆ្លៀសវៃក្នុងការគ្រប់គ្រងបរិយាកាសការងារដែលតានតឹងពេកអាចធ្វើឲ្យមនុស្ស stress ការលេងសើចពេកអាចធ្វើឲ្យខូចការមនុស្សដែលចេះលេងសើចនៅពេលដែលសមរម្យនិងបន្តភាពម៉ឺងម៉ាត់នៅពេលដែលចាំបាច់គឺជាអ្នកដែលមានមន្តស្នេហ៍បំផុតពួកគេដឹងពីវិធីធ្វើឲ្យក្រុមការងារសប្បាយចិត្តប៉ុន្តែនៅតែរក្សាគោលដៅការងារបានសមត្ថភាពនេះជួយឲ្យពួកគេអាចរំលាយភាពតានតឹងនិងកសាងទំនាក់ទំនងល្អនៅក្នុងក្រុមវាបង្ហាញពីភាពបត់បែននៃអារម្មណ៍និងការយល់ដឹងពីសង្គមសាស្ត្រមនុស្សបែបនេះតែងតែជាកាវស្អិតដែលផ្សារភ្ជាប់សមាជិកក្រុមទាំងអស់ឲ្យជាប់ជាមួយគ្នា37ការចាក់ចែងពីក្រុមហ៊ុនដោយរក្សាទំនាក់ទំនងល្អវាបង្ហាញពីភាពចាស់ទុំនិងភាពមានវិជ្ជាជីវៈការងាររបៀបដែលមនុស្សម្នាក់លាឈប់ពីការងារគឺសំខាន់ដោយរបៀបដែលពួកគេសុំចូលធ្វើការដែរអ្នកខ្លះចាក់ចែងដោយបន្សល់ទុកនូវបញ្ហាឬនិយាយអាក្រក់ពីកន្លែងចាស់ដែលវាជាការដុតស្ពានរបស់ខ្លួនឯងចោលអ្នកដែលមានវិជ្ជាជីវៈការងារពួកគេនឹងផ្ទេរការងារឲ្យបានត្រឹមត្រូវហើយនឹងថ្លែងអំណរគុណចំពោះឱកាសដែលផ្ដល់ឲ្យពួកគេកន្លងមកពួកគេយល់ថាពិភពលោកនៃការងារគឺតូចណាស់ហើយថ្ងៃណាមួយអាចនឹងជួបគ្នាវិញក៏ថាបានការរក្សាមិត្តភាពចុងក្រោយនេះវាបង្ហាញពីការគោរពនិងការដឹងគុណវាគឺជាការបញ្ចប់ដ៏ស្រស់ស្អាតដើម្បីចាប់ផ្ដើមដំណើរថ្មីដោយភាពថ្លៃថ្នូរបំផុតអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា